ចាំនៅតាមយ៉ាងហ្គេមនេះគឺពិបាកដូចគ្នាមកណាខណៈពេលដែល stress នឹងមិនចេះនេះគ្នា surprise ចាប់ជោគជាមួយនឹង RT របស់ Adam surprise នៅការកណ្ដោនេះគេមកណាបាទដូចខ្ញុំបើកបាយនេះគ្នា test all ban free ចូលជីវិត2អូចាំឲ្យពីថ្ងៃចូលជាមួយនឹង spy long ណាពេលដែល long ដែរនេះគេមកណាជាមួយនឹង sing បាត់បងនេះគ្នាបាទដូនៅទីដៃទៅព្យាយាមថយតែយ៉ាងណាវិញ secret ដូចតបាយនេះគេមកណាជាមួយនឹង ring dough ចាប់បានដូចគ្នាជាមួយនឹង legend នេះគេមកណាជាមួយរបស់មានរបស់បាទដូតែខាងកណ្ដោចូលទៅរបស់គេកាប់យកពុះប្រាដាច់ជាមួយនឹងបាទដូនេះជាមួយនឹងមិនដៃចឹងក្រោយបាទលេងឈូបោដាច់លេងឈូបោធំបោដាច់ធំបោស្ប៉ៃឡោយ៉ាដឹងនេះគ្នាជំរឿនរបស់ឌីស្វ៉ានឥឡូវនេះគឺទូចមែនតែនព្រោះដីសាររើសអីក៏អត់ចំណេញច្រើនដែរយ៉ាផ្លូវហ្នឹងគឺខាតទេតែបណ្ដាត្រូវខាតតិច Let's go Florin last pick ហើយគ្រៀម Stand out របស់ Cloud ត្រូវបាន Loyi counter ដែរគ្នាខណៈពេលតែមួយមានតែលេង Hero team fight តែប៉ុណ្ណោះ Hero chip ឯងលេង chip chip ដីសារ chip វា combo មួយ slot យ៉ាចាំមើលឡយីមានអាទីទៅញ៉ាំ cloud តែបើសិនជា cloud ហត់ទាន់យេពេលហ្នឹងគឺឈីបនឹងដាក់អាទីឲ្យមក team fight lord វិញឡយីអត់មានអីមកវិញណាកាបាយលេប4លេប1អត់មានអ្នករត់ត្រីនោះទេ free retreat តែការ detective តែការក្នុង jin jang អស់មកណាបាត់ហើយអត់មានមកណាប្រាជាមួយ skip PC នេះគ្រឿងមកណាទីមេមកគ្រប់គ្រងសមាជិកសៀបយូបាត់មកដល់បាយអែនបាយបាយបាទជាមួយនឹងបានតែគឺអ្វីគ្រប់យ៉ាងគឺធ្វើឲ្យគាត់ខូចកាមបាទអូបាទជាមួយនឹងខូចទាំងពីរគឺនាំមកនៅមេកណៃត្រាប់ដែលធំមែនតើ surprise ទី flick បោកជាមួយនឹងបន្តនៅលើដងជាមួយនឹង fortify ចាញ់មិនតាន់ស្គីតមកដល់ជាមួយនឹងវត្តមានរបស់បាទដូដាំបាក់មេពី ADM ប៉ុន្តែ flame ទីកវី stand by បោករីដូជាបាទជាមួយចាំទីតា ADM នៅក្នុងតានេះគឺមកនៅជាមួយនឹងការបាយមួយទុនពីទុនបាច់ពីបាទដូយីនដេងជឿខ្លាំងមែនតើ double យីនដេងជាមួយនឹងការជាមួយនេះគឺ triple យីនដេងជឿខ្លាំងមែនតើប៉ុន្តែទីមេមិនតាន់គ្រប់គ្រាន់រីដូដល់ថយនេះគឺមកនៅ CK ដល់ថយចាំជ្រក់ក្រោយ wall styling បាទមកដល់ total reset spy long មិនតាន់បើកយ៉ាងណាមិនខាងក្នុងមេកាបោកទៅលើរីដូsing vibe បន្តិចបន្តួចដូចគ្នាផងដែរជាមួយនឹងការសាប់យកទៅលើអូលបាត់បងអូលមកដែរជាមួយនឹងអាទីជីវិត2ដាក់មិនតន់នៅទេ PC Clan flick ចេញមកវិញបាត់បងទាំងរីនដោទៀតឯដាំទៅតែមកដល់តែយ៉ាងណាជាមួយនឹងការ vibe បោកយកទៅលើបាត់ឌូបាត់បងជាមួយនឹងបាត់ឌូដូចគ្នាមកដែរជាមួយនឹងក្នុងកន្លែងនេះ retreat ដូចរីនដោរីដេតៃធីលរីដេតៃធីលជាយកជាមួយនឹង objective កាវ៉ៃទៅលើបាត់ឌូតែខាងក្រោយ flame C ចូលជាមួយនឹងជីវិត2ទៅជាប់ stand ដល់ទៅជាមួយនឹងការលេងជាមួយនឹងការ vibe ជាមួយនឹងការជួន flame C តែ sing vibe ក្រោយជាមួយនឹងបាត់មានបោកជាមួយនឹងការបាញ់ពីបាត់ដល់ជាមួយនឹង flame C ព្រៃចុយខាងក្នុងសាដេចៃធឺនៅបាត់ឌូនេះគ្រឿងមកណែពីបាសម្រាប់ចិត្តបណ្ដាមីកាបាញ់ពងស្មាំប៉ាមិនសិននេះគ្នាតែជាសាជាមួយនឹងជាមួយនឹងការបាញ់មួយដៃចឹងហើយដៃនេះទៅតោះតែបានបោកជាមួយនឹងការសម្រាប់ជីវ៉ាន់ក្លឺទៅ damage penetration ខ្ញុំដាក់ credit ឲ្យមួយចុះ3ឲ្យ team ដែលស្រីពាក់នេះគឺពាក់តាំងពីជំនាន់ដែលនៅជាមួយនឹង king surprise ទៅលើ CK បាត់បងជាមួយនឹងមានបោះ CK ដែលគ្នាមកណែគ្មានជីវិត2ដាក់ធននោះទេបោះ CK ទៅចុំមើលកន្លងយាយខ້ອຍជាមួយនឹង D7 ឃើញពីក្រោយបោកវាយ D7 មុនគេមីកាដល់ថយបាទដូចាំពីងបណ្ដា D7 ដាច់ free នេះដល់បាននិយាយនៅខាងក្នុងបាទដូពីងមួយទៅបាទជាមួយនឹងការផាឡោនេះគ្នាមកណែគ្នាពីមីកាដល់ឆាក់ពីគ្នាមកណែជាមួយនឹងការ retry មិនដាល់នោះទេមីកានេះតាមបាទជាមួយនឹង team fight បន្តទៀត Rindo ដកថយ 8M រត់កោមិនរួចជាមួយនឹងការចុះតាមចុះ flow ចុះវិញគ្នាជាមួយនឹងការមាត់យកទៅលើចុះតែចុះពី flame នេះមិនខ្លេតែឡប់មិននេះទៅសបាអាទីគ្នារត់ទៅបាទជាមួយមកទីលេខណៃរត់មករួយនៅដែរជាមួយការវាយបុកបើជាមួយក្រោយរីដូមិនដឹងរត់ទៅណាផ្លូវណាតែគោកស្ដែកអត់ដឹងនោះទេជាមួយការសួរផ្លូវគេមិនដឹងកន្លែងណាផ្សារថ្មីកន្លែងណាផ្សារកណ្ដាលនោះទេឥឡូវនេះមានការយ៉ាយយកជាមួយនឹងបទមានរបស់ឡូត clear ចាំនៅតាមយ៉ាយយ៉ាងហ្គេមនេះគឺពិបាកដូចគ្នាមកណែខណៈពេលដែល stress ដឹងមិនចេះនេះគ្នា surprise ចាប់ជោគជាមួយនឹង RT របស់ Adam surprise នៅការកណ្ដាលនេះគេមកណែបាទដូចខ្ញុំបើកបាយនេះគ្នា test all ban free ចូលជីវិត2អូចាំឲ្យពីថ្ងៃចូលជាមួយនឹង spy long ណាពេលដែល long ដែរនេះគេមកណែជាមួយនឹង sing បាត់បងនេះគ្នាបាទដូនៅ detective ព្យាយាមថយតែយ៉ាងណាវិញ secret ដូចតបាយនេះគេមកណែជាមួយនឹង ring dough ចាប់បានដូចគ្នាជាមួយនឹង legend នេះគេមកណែជាមួយនឹងបាត់មានរបស់បាទដូទៅខាងកណ្ដាលចូលទៅរបស់គេកាប់យកពុះប្រាស់ដាច់ជាមួយនឹងបាទដូនេះជាមួយនឹងមិនដៃចឹងក្រោយបាទជួយរំលែក team fight ជួយរកការសម្រេចចិត្ត PCMU Gaming ជួយរកការ teleport កាត់ខាងក្រោយថា style ដែរដែរប៉ុន្តែมันអាចបានផលម្ដងទៀតនោះទេជួយរកការកាក់ flow wide វិញដូចខ្ញុំមកដែរជូនជួយរកសមាជិករបស់ការ team CMU wipe out យកតែម្ដងជួយរកការ wipe ទៀតពី flash KA Minion respawn មកតោះនេះខ្ញុំមកដែរគ្នាពេល Minion រុញ Minion ចេញ Minion រុញ Minion ចេញយ៉ាងណាវិញ Minion respawn តោះនេះពីមុននេះមិនទាន់នេះទេជួយរកជាជំនាញ game ជួយរកទៅលើ flash KA ជួយរកការ comeback ក្រុមមួយ team fightតែប្រោតែបានជួនជាមួយនឹងសមាជិករបស់ការ team Black KA យកចេញជំនះជាមួយនឹង game 162បាទជាមួយនឹង teleport តែមួយទៅប៉ុណ្ណោះលោតពាក David នៅលើឆាកបាត់ទៅហើយចេះយកក៏បានដេកនេះជាមួយនឹង teleport បើយើង teleport បានល្អ we should teleport of victory មកមកអូខេមក initiation តែបើសិនមានប៉ាកេតូវាយ back line no bria តែពេល team fight នៅក្នុងចុះទៅលេងណាអូអូតិចម៉ាសាតិចម៉ាសា all in ហឺអរេ
Pacto Tresla, Benedetta, Masha. Masha! Pi Flak Kek! Phua ka lực này all in mình cứ một ca đây. Một năng một xâm lạp cho mà. Bà. Chơi đại bàn giấy Masha Experiment Pi. Em, cho ABA. Bà, tàng tàng Masha, tàng Pacto sau bài bạc lạnh mặt rồi. Tài lòng sao mà. Dù mình tên đại ế tớm khán lên Masha cứ dù khá lăng mình tên. Bà, tất nãy anh bán khơi ở vầy để nhóm riêng tao còn cứ. Why don't you join the TRT? Chúng ta play gì? Châu Phương, chắc chọn, chúng ta sẽ khách. Đóm át mẹ, bay tóc, bác mong nhớ tâm đau, chúng ta gặp phụ tóm át mẹ. Và tay sẽ thơ, nâng tay sẽ chua dọc bà bì rin đầu. First blood, nâng sẽ dọc bà bì tích thách thiếu, đình vay dọc tâm đau, lỡ ATM. Em dọc ABA. Bánh đồ nát hồi hồn. Bà, chào giờ đang đi, chúng ta gặp bánh đồ nát hồi tớ, tôi xung tiêm nè, đồ nát hồi tớ anh nghèo. ปอยบายจุมนะมาสแนปจับบุกปอยติดแท็กเคียวยอดตามดาวชุมนะกาบังสปอยติดแท็กเคียวมาได้ตอมใบเต่าบุกปอยติดแท็กเคียวชุมนะกาดิ้งบุกยอดตามดาวปีซิงยอดตามดาวแต่ขาดกระไรสองบาดูมวยตะลับใบได้ขึ้นมาได้เป็นการมาช่วยปีซิงตัวฟรีมาแต่มาเจอปีเจอใบเจอปวนเจอช่วยการอีกทีปวนไม่ปุกปอยชิมต่อจับเตียนเจอมากระไรไม่ได้ขึ้นมาได้ชุมนะมาดูต่อเชื่อมาได้เอาได้ยอดตามดาวปีมาแต่สี่ตัวฟรียอดตามดาวตัวจากเดนมาปอนเลนได้ขึ้นมาได้ติงตัวไอ้จอมเนี่ยชุมนะดับเบิลเคียร์อันดับเคียร์ดับเบิลเคียร์ดับเบิลเคียร์ปีซิง ซิง ปั๊บบงโกนใส่มาได้ชุมนะการไอ้มันได้เสียอยู่กับโบแต่คาดบงเอาไว้แต่ทอนมวยคือคาดบงปั๊บบงชุมนะแฟลมซีช่วยตัวมาทำไม่เบียดกับแมนปนตาเอาเมียนไอ้กับโบชุมนะบาเซียเต้แล้วโจดอนในซีตีดับรัมจับรัมคอยด้วยกันนะโอลก็เมียนชุมนะไอทีมตัวเคลียร์จังคืออาญยังมาบะเล็กแฟลมซีการบอลให้แฟลมซีมาจอนชิงไฟบันตัวจริงๆตีปีโอลอันหนึ่งไว้ลองว่าคือไหนแต่ยานาไว้ล็อตไม่นี่นั่งรีเซ็ตได้แต่ชุมนะการบอลยอดระดับเดิมโอ้จัดทวนจวบไปโดยคลิป
ផ្លាច់កូនព្រីពីអោលយ៉ាងមិនដែរខាងក្នុងនេះជួយដល់ស៊ីពីការចូលខ្លួនពីប្រែស៊ីក៏ត្រូវបានជួយការឆាតសំខួនឈើប៉ុន្តែរីដូអអេលីជួយការតាត់ព្រីពីស៊ីងដបលគៀដូចគ្នាយូដូចគ្នាអេយើងក៏មិនដឹងដូចគ្នាជួយដល់ទីហ្វាយបងបាំងបងបាំងចូលខ្លួនបងបាំងតែជួយពីដល់មិនដែរជួយពីមែនបងបាំងបងបាំងបងវាយដាច់បាត់ទៅហើយជួយដល់ស៊ីងយ៉ាងមិនដែរពីការបោះខ្លួនជួយដល់គ្នាមិនដែរទី2ខែប៉ុន្តែមានការចាប់ជាប់ស៊ីបាត់ហើយ2គីឡូអានេះដាច់ឈាមចុចកតពេលលេប៉ុន្តែមិនដែរចុះក្រោយមកជាដាច់ពោខ្វាត់បាត់បងជួយដល់ស៊ីបាត់ហើយឈាមកន្លែងហ្នឹងដែរម្ដងទៅហើយពោខ្វាត់យកតែម្ដងជួយដល់ទី7ដល់ flex បាំងប៉ុន្តែដល់សារពីការបោះខ្មោចដាច់តបាត់ហើយពីទី7ពីដល់ level ប៉ុន្តែដល់ស៊ីពុកយកបាល់មកដូរដូចគ្នាមិនដែរដបគៀពោខ្វាត់ពោយកដូចគ្នាមិនដែរប៉ុន្តែស៊ីអានេះបាល់បងជួយដូចគ្នាមិនដែរតែមកនោះទៀតបាត់បងដែរទេ
Day ជាមួយនឹង AM Day Fight ផ្ទះវាយទេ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 ជ័យជម្នះនៅក្នុងកេតទី2 2-0 ជាមួយនឹង Cross KA បងជាមួយនឹង